ស្រុកស្នួលបានស្លាប់បន្ទាប់ពីផឹកស្រាសចំណែកឯ7នាក់ទៀតកំពុងតែជួយសង្គ្រោះ យ៉ាងហោចណាស់ស្ត្រីម្នាក់រស់នៅក្នុងភូមិត្រពាំងលាក់ឃុំស្នួលស្រុកស្នួលខេត្តក្រចេះបានស្លាប់កាលពីព្រឹកថ្ងៃទី9ខែធ្នូនេះចំណែកឯមនុស្សប្រាំពីរនាក់ទៀតត្រូវបានគ្រូពេទ្យជួយសង្គ្រោះបន្ទាប់ពីពួកគេបានផឹកស្រាសសប្បាយកាលពីយប់មិញ ប្រពន្ធមន្ត្រីមន្ទីរពេទ្យបង្អែកខេត្តក្រចេះបានឲ្យដឹងថាស្ត្រីដែលស្លាប់នោះមានឈ្មោះកងសាវឿនអាយុ26ឆ្នាំប្រពន្ធក៏បានបន្តទៀតថាដោយសារតែមានផ្ទុកជាតិពុលធ្ងន់ធ្ងរពេកស្ត្រីរូបនោះក៏បានស្លាប់បន្ទាប់ពីបញ្ជូនដល់មន្ទីរពេទ្យចំណែកឯមនុស្សប្រាំពីរនាក់ផ្សេងទៀតដែលពុលស្រាសដែរក្នុងនោះ4នាក់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យកាលម៉ែត រាជធានីភ្នំពេញហើយបីនាក់ទៀតកំពុងតែព្យាបាលនៅទីនោះការរងគ្រោះនេះគឺកើតឡើងភ្លាមៗបន្ទាប់ពីកាលមកសិនមិញពីថ្ងៃមកសិនមិញមានមនុស្សយ៉ាងហោចណាស់5នាក់រស់នៅក្នុងភូមិស្រែថ្មីឃុំខ្សឹមស្រុកស្នួលខេត្តក្រចេះបានពុលស្រាសដែរតែមិនប៉ះពាល់ដល់អាយុជីវិតនោះទេ